យើងធ្លាប់រៀនអង្គតិក្រាលជាច្រើនមកហើយយើងដឹងថាការគណនាអង្គតិក្រាលនេះលំបាកណាស់មិនមែនថាយើងចេះតែមានអនុគមយើងអាចគណនាអង្គតិក្រាលចេះបានគ្រប់នោះទេគ្រាន់ថាសម្ផ័តរបស់ខ្មែរលោតនេះអាចឲ្យយើងគណនាអង្គតិក្រាលនៃអនុគមងាយងាយអង្គតិក្រាលនៃអនុគមបដោអធេឬក៏យើងប្របែកប្រភាកជាដើមចង់ចេះអង្គតិក្រាលឲ្យបានជាក់លាក់នោះគឺត្រូវមើលសិភៅរបស់ផ្លែលោតដែលប្រហោះប្រហោះដែរសរសេរជាអង្គតិក្រាលមើលលំហាត់ផ្សេងៗទៀតយើងនឹងស្វែងយល់ការគណនាអង្គតិក្រាលកាន់តែច្រើនទៀតទើបយើងអាចធ្វើលំហាត់បានច្រើនថ្ងៃនេះយើងបន្តគណនាអង្គតិក្រាលកំណត់ស្អីទៅអង្គតិក្រាលកំណត់ឥឡូវយើងតាមដានតើកំណត់នឹងអង្គតិក្រាលកំណត់មានន័យយ៉ាងដូចម្ដេចឥឡូវដើម្បីយល់អង្គតិក្រាលកំណត់មានន័យយ៉ាងដូចម្ដេចនោះខ្ញុំឲ្យអនុគមមួយ fx ស្មើនឹង 2x ខ្ញុំមានអនុគមមួយខ្ញុំគណនា primitive primitive គឺអង្គតិក្រាលហើយអង្គតិក្រាលនឹង primitive ន័យដូចគ្នាឥឡូវខ្ញុំគណនា primitive x ការ៉េបូកកានេះអនុគម primitive បានប៉ុណ្ណឹងហើយខ្ញុំជំនួស x ស្មើនឹង a ជំនួសចូលទៅគឺ a ការ៉េបូកកាខ្ញុំជំនួសតម្លៃ a ហើយខ្ញុំជំនួសតម្លៃ b ទៀតជំនួសតម្លៃ b ទៀតគឺ b ឥឡូវខ្ញុំនិយាយម្ដងទៀតខ្ញុំមានអនុគម fx ស្មើនឹង 2x ខ្ញុំគណនា primitive បាន primitive ខ្ញុំឲ្យចំនួនតម្លៃ a ចូលទៅចំនួន x ដោយតម្លៃ b ចូលទៅបានតម្លៃនេះតម្លៃ primitive 2គឺ a primitive ត្រង់ a primitive ត្រង់ b បន្ទាប់មកខ្ញុំធ្វើផលដក fb primitive fb ដក primitive fa ធ្វើផលដកបាត់ k បាត់ណាធ្វើផលដកនេះធ្វើផលដកបានផលដកនឹងហើយខ្ញុំសរសេរផលដកនឹងនេះអានឹងហាក់ដូចជា fx នេះគឺជា primitive b នេះ b ដក a ខ្ញុំសរសេរផលដក primitive នេះទៅអញ្ចឹងទៅតម្រងអញ្ចឹងទៅតម្រងអញ្ចឹងសេរអញ្ចឹងហើយខ្ញុំថានេះអាផលដក primitive នេះតាងដោយអង្គតិក្រាលមាន a មាន b នេះផលដក primitive នេះគេហៅថាអង្គតិក្រាលកំណត់អញ្ចឹងនេះអង្គតិក្រាលកំណត់និមិត្តសញ្ញានេះហៅថាអង្គតិក្រាលកំណត់នៅចន្លោះពីអីពី a ទៅនេះ xពី a ទៅទៅ b នេះ a ទៅ b អង្គតិក្រាលកំណត់ចន្លោះពី a ទៅ b នឹងវាជាផលដកនៃ primitive អញ្ចឹងអង្គតិក្រាលកំណត់ ab កាលណាអង្គតិក្រាលកំណត់គេតែសួរ ab ជា primitive ជាផលដក primitive fb ដល់ fa អញ្ចឹងគេបញ្ជាក់ម្ដងទៀតអង្គតិក្រាលកំណត់គឺជាផលដករវាង primitive
primitive ចុងនេះកចុង primitive ចុងដក primitive ដើមណា primitive ចុងដក primitive អាដើមហៅថា integral កំណត់ណាអញ្ចឹងគណនា integral កំណត់ ab គឺគណនាផលដក primitive fb ដក fa នៃវាអញ្ចឹងអញ្ចឹងជាទូទៅ integral កំណត់ ab គឺជាផលដកនៃ primitive fb ដក primitive fa អាហ្នឹងនិយមន័យរបស់ integral កំណត់ឥឡូវគេឧទាហរណ៍គណនានេះគណនា integral កំណត់ពី1ទៅ2នេះអានេះដើមនេះចុងអញ្ចឹងដើម្បីគណនា integral កំណត់នេះគឺគេគណនាផលដក primitive អញ្ចឹងតវងដើម្បីគណនាផលដក primitive ត្រូវគណនា primitive សិន primitive របស់ x ការ៉េយើងដឹងស្មើហ្មងគឺ x 3 លើ3បានហើយគឺយើងធ្វើផលដកផលដកគឺចំនួន x ស្មើនឹង2ដក x ស្មើនឹង1ហើយផលដកនេះ x ស្មើនឹង2ទៅវាស្វ័យគុណ2ស្វ័យគុណ3 8លើ3ដក1លើ3ស្មើនឹងស្មើប្រមាណស្មើនឹង7ឃើញទេអញ្ចឹងអង្គតិក្រាលកំណត់ជាផលដកនៃ primitive មានតែ primitive ចុងដក primitive ដើមស្មើប៉ុណ្ណឹងអញ្ចឹងការគណនាអង្គតិក្រាលកំណត់មិនខុសពីគណនា primitive ទេគឺគណនាអង្គតិក្រាលធម្មតាគ្រាន់តែយើងចំនួនលេខពេលដែលបានអង្គតិក្រាលហើយយើងចំនួន x ស្មើនឹងយោអាចុងដកដើមទៅគឺតម្លៃវានឹងតម្លៃលេខនឹងហើយគេហៅថាអង្គតិក្រាលកំណត់ឯងឥឡូវយើងមើលគណនាមួយទៀតនេះចុងគណនាអង្គតិក្រាលកំណត់សំខាន់គឺថាសួរថាយើងចេះគណនា primitive អត់ primitive គឺលោក x ឃើញទេលោក x អញ្ចឹង x អឺ1ចំនួនអឺចូល1ទៅចំនួនទៅធ្វើផលដកទៅលោកអឺស្មើនឹង1លោកអឺស្មើនឹង1លោក1ស្មើនឹង0 1ដក0ស្មើនឹង1នេះគឺរបៀបគណនាអង្គតិក្រាលកំណត់ឥឡូវគណនាអង្គតិក្រាលកំណត់ទៀតណាចង់គណនាអង្គតិក្រាលកំណត់រូប primitive មកនេះនេះ primitive លោកកូសិនីកូសិនីវាគឺអីគឺសិនីមកពី derivative សិនីគឺកូសអញ្ចឹងចំនួនទៅធ្វើចំនួន x ចូល2លើ2មកធ្វើផលដកមកសិន2ដកសិន2វា1សិន0 0ឃើញទេអញ្ចឹងគណនាអង្គតិក្រាលកំណត់គឺជាផលដកនៃ primitive ចុងដក primitive ដើមនេះគឺជានិយមន័យរបស់អង្គតិក្រាលកំណត់